សួរបងចាជំរាបសួរអរគុណដែលចូលរួមនៅក្នុងកម្មវិធីនិងមកការចុះស្ទីកាហ្វេ Library ហើយបងសុខសប្បាយនៅរយៈនេះសុខសប្បាយអូនអញ្ចឹងយើងចូលមកក្នុងកម្មវិធីរបស់យើងតែម្ដងតើបងមានអីដើម្បីតាក់ទងទៅនឹងបងអាចនិយាយតាក់ទងទៅនឹងប្រវត្តិនៃការសិក្សាក៏ដូចជាប្រវត្តិនៃការងាររបស់បងនៅក្នុងវិស័យច្បាប់បានតិចបានទេបងចាបងរៀនចប់ច្បាប់នៅបញ្ញាបត្រច្បាប់នៅឆ្នាំ2004នៅសាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចបន្ទាប់មកបងទៅរៀនផ្នែកសន្តិភាពនិងការសិក្សាត្រាក់បណ្ឌិតនិងច្បាប់សិទ្ធិមនុស្សហើយបច្ចុប្បន្ននេះបងគឺជាទីប្រឹក្សាច្បាប់ជាន់ខ្ពស់នៅក្រុមការពីក្តីរបស់លោកអោអាននៅសាលាក្តីខ្មែរក្រហមតើបងមានអីដើម្បីចែករំលែកឬក៏និយាយពីប្រធានបទអីដល់ចាហើយខ្ញុំគិតថាការអប់រំផ្នែកច្បាប់មានតួនាទីសំខាន់ណាស់ក្នុងដំណើរការកសាងនីតិរដ្ឋនៅកម្ពុជាព្រោះអ្នកសិក្សាច្បាប់បច្ចុប្បន្ននេះអនាគតគាត់នឹងក្លាយទៅជាអ្នកអនុវត្តច្បាប់ចឹងបងគិតថាតើប្រជាពលរដ្ឋក៏ដូចជាអ្នកដែលកំពុងអនុវត្តការងារដែលនៅក្នុងស្ថិតនៅក្នុងវិស័យច្បាប់ហ្នឹងគួរតែធ្វើម៉េចដើម្បីឲ្យយើងអាចនិយាយថាឈានទៅដល់ពាក្យថានីតិរដ្ឋពេញលេញតែម្ដងនីតិរដ្ឋមានន័យថាជាប្រទេសមួយដែលមានការអនុវត្តច្បាប់ហើយនឹងការប្រជាជនមានការយល់ច្បាប់បានពេញលេញហើយការអនុវត្តច្បាប់នោះគឺការអនុវត្តច្បាប់ត្រឹមត្រូវដែលប្រជាជនអាចទទួលយកបានហើយមានការទុកចិត្តលើការអនុវត្តច្បាប់ហ្នឹងការយល់ពីច្បាប់ហ្នឹងគឺមានសារៈសំខាន់ណាស់ក្នុងការកាត់បន្ថយនៅចំនួននៅក្នុងសង្គមអញ្ចឹងក្រៅពីនេះបងគិតថាតើពួកគាត់ធ្វើអ្វីដើម្បីគិតថាអាចគាត់ទទួលស្គាល់រឿងហ្នឹងហើយគាត់នឹងធ្វើរឿងហ្នឹងឲ្យកាន់តែប្រសើរបងជាដំណោះស្រាយនៅក្នុងបញ្ហានេះគឺតម្រូវមានការចូលរួមពីតួអង្គជាច្រើនក្នុងសង្គមយើងដែលតួអង្គចម្បងទី1ដែលសំខាន់បំផុតហ្នឹងគឺតួអង្គរដ្ឋគឺគាត់មានតួនាទីជាអ្នកផ្សព្វផ្សាយច្បាប់គឺប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីធានាថាប្រជាពលរដ្ឋនៅគ្រប់មូលដ្ឋានទាំងអស់ក៏បានទទួលនឹងការផ្សព្វផ្សាយនៅចំណេះដឹងផ្នែកច្បាប់ហ្នឹងតួអង្គទី2ហ្នឹងគឺតួអង្គសង្គមស៊ីវិលឬក៏អង្គការដែលក្រៅរដ្ឋាភិបាលចាអង្គការក្រៅរដ្ឋាភិបាលហ្នឹងដែលគាត់មានតួនាទីមួយគឺគាត់បំពេញចន្លោះខាតរបស់តួអង្គរដ្ឋក្នុងការផ្សព្វផ្សាយព័ត៌មានទាំងអស់ហ្នឹងទៅដល់ប្រជាជនហើយតួអង្គទី3ហ្នឹងគឺសាធារណជនខ្លួនឯងហ្នឹងគឺគាត់អាចចូលរួមក្នុងការទទួលយកព័ត៌មានអស់ហ្នឹងពីព្រោះបើសិនជាគាត់ផ្ដល់ព័ត៌មានទៅហើយប្រជាជនគាត់មិនទទួលយកព័ត៌មានអស់ហ្នឹងក៏ការផ្សព្វផ្សាយនេះក៏មិនបានជោគជ័យដែរចាបងគិតថាតើយើងគួរធ្វើមិនទៀតដើម្បីឲ្យវាកាន់តែប្រសើរបងចាខ្ញុំគិតថាដើម្បីកាត់បន្ថយគម្លាតនៃការយល់ដឹងផ្នែកច្បាប់នេះគឺតួអង្គទាំងអស់ដែលពាក់ព័ន្ធហ្នឹងគួរតែមកអង្គុយនិយាយជាមួយគ្នាដើម្បីបង្កើតនៅការបកស្រាយមួយការបញ្យល់មួយទាក់ទងទៅនឹងគោលការណ៍ច្បាប់នៃមាត្រានីមួយៗនៃច្បាប់ហ្នឹងថាតើស្មារតីឬក៏ខ្លឹមសារនៃច្បាប់ហ្នឹងមានគោលបំណងយ៉ាងណាហើយអញ្ចឹងបើសិនជាគាត់កាលណាគាត់យកមកពិភាក្សាគ្នាហើយពិភាក្សានៅចំណុចដែលគាត់យកឃើញខុសគ្នានឹងហើយបង្កើតជាការយកឃើញសេចក្តីបញ្យល់មួយដែលគាត់ទទួលបានទាំងអស់គ្នាអញ្ចឹងយើងអាចបន្ថយនៅចន្លោះនៃការយល់ដឹងឬការបកស្រាយច្បាប់ឬការបំពេញច្បាប់ហ្នឹងអញ្ចឹងអាហ្នឹងក៏វាអាចកាត់បន្ថយនៅភាពអយុត្តិធម៌ក្នុងសង្គមអាចធ្វើឲ្យប្រជាជនមានការគោរពច្បាប់ហើយមានទំនុកចិត្តលើច្បាប់ច្រើនជាងមុនអាហ្នឹងហើយគឺជាដំណើរការឈានទៅរកនីតិរដ្ឋពីព្រោះគាត់មានការយល់ដឹងជាងមុនគាត់មានការចូលរួមច្រើនជាងមុនហើយការអនុវត្តច្បាប់មិនសូវខុសអញ្ចឹងយើងអត់សូវមានចំនួនយើងទាំងអស់គ្នាសស័កស្រាំចូលរួមក្នុងការគោរពច្បាប់ហ្នឹងចាខ្ញុំគិតថាយើងទៅដល់ចំនួនចុងក្រោយតើបងមានជាមតិយោបល់ឬក៏ដូចជាអនុសាសន៍អីទៅដល់អ្នកដែលគាត់អនុវត្តច្បាប់ឬក៏និស្សិតដែលកំពុងសិក្សាផ្នែកច្បាប់ឬក៏ប្រជាជនទូទៅចាអរគុណសំណួរល្អហើយក៏វាជាចំណុចស្នូលនៃបញ្ហាទាំងមូលដែរខ្ញុំគិតថាដោយសារថាតួនាទីរបស់អ្នកអនុវត្តច្បាប់នេះវាមានតួនាទីសំខាន់ណាស់ក្នុងសង្គមគឺយើងអាចបង្រួយកតោចពីតួនាទីរបស់គាត់បានទេទោះបីថាគាត់មានតំណែងទូចក៏ដោយធំក៏ដោយអញ្ចឹងតែដោយសារគាត់ជាអ្នកអនុវត្តច្បាប់អញ្ចឹងក៏គាត់ជាអ្នកធានាថាតើច្បាប់ហ្នឹងអាចអនុវត្តត្រឹមត្រូវឬក៏មិនត្រឹមត្រូវដែរអញ្ចឹងខ្ញុំគិតថាអ្វីដែលគាត់គួរធ្វើឬក៏អ្វីដែលល្អអាចជួយអនុវត្តការងាររបស់គាត់បានល្អជាងមុនហ្នឹងគឺខ្ញុំគិតថាទី1ការបង្រៀននៅសមត្ថភាពខ្លួនឯងនេះគឺអាចធ្វើឡើងតាមរូបភាពច្រើនបានយើងរៀនបន្តយើងអានច្រើនអីច្រើនយើងមើលការវិភាគច្រើនអីចឹងណាហើយទី2ទៀតយើងចូលរួមក្នុងការវិភាសាច្បាប់ទាំងអស់ហ្នឹងហើយកុំឲ្យយើងគិតថាច្បាប់ហ្នឹងតើចៅក្រមឯនេះដែលមានការពាក់ព័ន្ធមេធាវីអីចឹងណាចាហើយសម្រាប់និស្សិតវិញគឺធ្វើម៉េចកសាងសមត្ថភាពខ្លួនឯង
ខំប្រឹងអានច្រើនហើយចូលរួមនៅវគ្គពាក់ព័ន្ធផ្សេងសិក្ខាសាលា ចាសិក្ខាសាលាអីហ្នឹងចូលរួមមកច្រើនទៅដើម្បីកសាងចំណេះខ្លួនយើង ចឹងយើងដល់ចំណុចបញ្ចប់ហើយខ្ញុំអរគុណច្រើនបងសម្រាប់ការចូលរួម ចាអរគុណអូនចា